សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅចំណុចភាសាខ្មែរថ្នាក់ទី1ភាគ1មេរៀនស្ពានទី1ស្រៈនិស័យស្រៈអស់ការស្គាល់សូរអក្សរថ្មីពាក្យហោះមានសូរចង្អោះពាក្យចោះមានសូរចង្អោះពាក្យកោះមានសូរចង្អោះការស្គាល់តួអក្សរថ្មីពាក្យកោះមានសូរចង្អោះការវឹកហាត់សរសេរតួអក្សរថ្មី1 2 3 4 5 6 7ស្រៈអស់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 ការអានព្យាង្គនៅក្នុងតារាងទី1ជួរឈរកអស់កោះខអស់ខោះចអស់ចោះឆអស់ឆោះការអានព្យាង្គនៅក្នុងតារាងទី2ជួរដេកកអាកាកអេកេកអីកៃកអឺកកអឺកើកអូកុកអូកោកអ៊ូគួកអើកើកអឺគឿកអៀគៀកអេកេកអែកែកអៃកៃកអោកោកអៅកៅកអុំកុំកអំកំកអាំកាំកអះកាះកអូកោកអេកេកអកោការភ្ជាប់ពាក្យទៅនឹងរូបភាពពាក្យកកោះអូសភ្ជាប់ទៅនឹងរូបភាពកកោះពាក្យចោះអូសភ្ជាប់ទៅនឹងរូបភាពចោះពាក្យកោះអូសភ្ជាប់ទៅនឹងរូបភាពកោះការអានអត្ថបទខ្លីឆៃកកោះចែឆាំចុះកោះចែឆាំឆៃកកោះកៅចាំចែឆាំកៅចាំឆៃកកោះការសរសេរកូនកូនគិតនឹងខាងឲ្យបានលឺលឺកោះកស្រៈអស់ខខស្រៈអស់ចោះចស្រៈអស់ឆឆស្រៈអស់។